เรายังធ្វើដំណើរចាញ់វិញហើយបាទចាញ់ពីប្រាសាទអង្គរទៅខាងមុខបាទចាញ់ទៅច្រកទ្វារខាងមុខបាទមិនដែរតាមានអារម្មណ៍យ៉ាងណាដែរពេលដែលមកដល់ទឹកដីអង្គរបាទសប្បាយហ៎ហើយមានអារម្មណ៍យ៉ាងម៉េចដែរអាថារីករាយប្រសាទក្នុងកាត់ក៏ស្ដាយវិរៈបុរសខ្មែរក្លាហានធ្វើជាប្រាសាទបុរាណទុកជាបកូនចៅរបស់ខ្មែរអានេះគឺជាចំណាប់អារម្មណ៍របស់បងប្អូនខ្មែរយើងមកពីកម្ពុជាក្រោមបាទដែលលើកទី1ហើយចូលដល់ទឹកដីនៃប្រាសាទអង្គរវត្តហើយយើងនៅលេងមួយថ្ងៃទៀតបាទថ្ងៃនេះទឹកតែថ្ងៃទី1ហើយតែនៅស្អែកមួយថ្ងៃទៀតយើងនឹងដើរតាមប្រាសាទផ្សេងទៀតយើងសូមបងប្អូនរីកទស្សនានៅវីដេអូរបស់ខ្ញុំជាបន្តបាទអូខេបាយគឺធំមែនទែនជាបណ្ដុំនៃវប្បធម៌ជនជាតិបាទគ្រប់ជាតិគ្រប់ជនជាតិដែលរស់នៅប្រទេសកម្ពុជាបាទប្រហែលជនជាតិ16 17ជនជាតិនិងជនជាតិភ្នំជនជាតិយ៉ារ៉ាជនជាតិអីនោះច្រើនណាជនជាតិភាគតិចនោះជាពិសេសជនជាតិតិចចម្រើនហើយការរៀបចំគឺចំណាយថវិកាច្រើនទុកពលិករាប់រយចូលរាប់ពាន់នាក់ដល់អ៊ំសុទ្ធត្រូវហ្នឹងបាទមានកន្លែងចូលទៅកន្លែងខ្មោចហ្មងមកអីរត់ពេញភូមិមួយហ្នឹងមកគេដល់សប្បាយដែរដល់តែដល់គេបាត់ដែរហើយមានទេបាទមានទេហើយចូលដល់តំបន់ហ្នឹងគឺយើងចាប់ផ្ដើមកាត់បន្ថយឃើញផ្ទះប្រជាជនហើយដោយសារចូលតំបន់អភិរក្សរបស់អប្សរាយើងគេមិនអនុញ្ញាតឲ្យមានការរស់នៅរបស់ប្រជាពលរដ្ឋទេយើងឡើងចាប់ដល់គេទាំងណាចាប់បានឃើញការិយាល័យធ្វើការផ្សេងបាទការិយាល័យធ្វើការពេលមកជួយđây bạn nàoការិយាល័យធ្វើនឹងមួយដានៅដាក់អត់ទេដាក់អូខេនេះចូលទៅបាត់ហ្នឹងឯងចូលទៅអត់ដែរហើយដោយសារយើងចូលមកនេះគេអ្នកដែលបម្រើការនេះគេអត់ដឹងថាយើងជាជនជាតិអីទេបាទជនជាតិអីភាសាចំនួនយើងមកអាចកាត់ទៅច្រើនឡើងលោកគេរើពីកន្លែងទៅកន្លែងតំបន់សន្តាគារគេថាផ្លូវ60ម៉ែត្រមកញ៉ក់កន្លែងរងមូលក្រៅហ្នឹងគេដែរដីទលាយហ្នឹងម្ដុំហ្នឹងគឺកន្លែងលុបសម្បត្តិទៅហើយកន្លែងហ្នឹងគឺមានសន្តាគារក៏សន្តាគាររបស់លោកញ៉ាសុកគង់ដែរលើកំពូលភ្នំឋានសុខគោហ្នឹងហ្នឹងហ្នឹងសន្តាគារបកទៅនោះចូលរាប់ពាន់ទៅហ្នឹងមកបណ្ដោយហ្នឹងហើយតំបន់នេះយើងមើលការដាំដុះដោយសារមានការបង្កើតសួនដើមស្រឡៅបាទដើមប្រភេទដើមឈើផ្សេងទៀតបាទបើសួនខ្ញុំគឺថាដើមឈើខៀវទាំងអស់ដែរតែខៀវសង្កាត់ទាំងអស់នេះយើងពិបាកមើលដែរយើងមិនមែនជាចាស់វិទ្យាចារ្យអីដូចលោកអ៊ំបាទលោកតាចាស់វិទ្យាចារ្យយើងជួយចែករំលែកឲ្យយើងដឹងបាទយើងដឹងអ្វីដែលជាព័ត៌មានល្អបាទហើយនៅតំបន់នេះគេទើបតែដាំបន្ថែមជាងបើយើងមើលឃើញប្រភេទដើមឈើពីរស្រទាប់ខុសគ្នាបាទមកស្រទាប់នោះគឺជាដើមឈើទើបថាដូចជាបន្លកថ្មីទើបដាំហើយគេ6 7ឆ្នាំទេបាទឬក៏ជាង10ឆ្នាំទេបាទជាង10ឆ្នាំជាពិសេសគឺឆ្នាំដែលត្រង់ព្រះមហាក្សត្រនរោត្តមសីហមុនីលោកបានបាទហៅថាស្នងរាជឬសោយរាជបន្តពីបកណ្ណាប្របាទនរោត្តមសីហនុ2004បន្ទាប់ពីចាប់កិច្ចក្រងរាជហើយលោកចាប់ផ្ដើមប្រមូលនៅគេហៅថាយុសិស្សសានុសិស្សនៅបណ្ដាញគេហៅថាបៃតងនៅក្នុងប្រទេសដែលដាំបន្ថែមនៅដើមឈើកូនឈើតំបន់អង្គរបាទអង្គរបាទអភិរក្សអង្គរបាទហើយក្រៅពីនោះយើងចូលដល់ប្រាសាទអង្គរបើយើងឃើញដើមឈើគឺដើមឈើធំតែម្ដងបាទឬក៏ប្រាសាទបាយ័នឬក៏ប្រាសាទខាងព្រំជាពិសេសប្រាសាទខាងព្រំបាទខាងព្រំគឺប្រាសាទដែលក្រោយមុនប្រាសាទខាងព្រំគឺក្រោយមុនណាបងសាយឥឡូវមកឆ្វេងនេះសាយណាគាត់ឆ្វេងទៅក្រោយជួយមិនមកឲ្យចូលពីក្រោយឲ្យចូលកន្លែងហើយគូទឹកគេតែយើងបើកនេះបើអរណារបស់យើងទីនេះយើងមើល
sự kiện mơ mình đã nói cái khu thực được khai sản đại này nè khu thực nó thông chiên từng xuyên biệt phân tình lệ và trong phân tình lệ đây cứ chia sẻ đấy và bọn đồn tại dưới phương đồi này chiếc đồi này là cần phải nó một nó tiền sai thế này và đôi chia cùng quen thức mùi cà phê và về tạm bị chia sáng về học sinh về tạm sát sáp xây tiền sát sáp cái sát nô cà đà là chung với cứ mà ha sâm cà phê sát là hay dương đang cho nô các làng để chích và sát thằng co bằng phốt này chừng hay xôm về là chốc dương chốc ở lừa tích rồi việc là dương chốc đồng bọn này thì ha khọt đó dương ở chốc đó và đây dương phía dương chốc bây giờ bạn được bạn chích chúng bây giờ chủ tao đang cầm nọt lá thì đời chứ ngay mình thì cái này chốc học mục điện nhưng còn sẽ đảm tôi tích đó dương chốc nọ lại đờm chơi thông nước cái đờm trọng cái đờm cồ mà bây giờ chủ cầm nọt lá chúng ta bây giờ nọt lá móc bài dương phía đây nên ngày thật tiêm nè phải là chốc cho dương lương tích cho xong rồi sôi tích nè hạng mục nó dương lại là tè kiêu đó rồi chụp là tè kiêu đúng không ngồi là thì chụp cái đó bên đây cái chụp kia nó kia dương ỏi lươn và khi dương ỏi lươn có được bằng lươn của ỏi dương về và hai đẹp là giảm đáy đẹp này nó chưa được bỏng này chụp này hay xôm từ việc tha về ta ông bùi mình đọc ỏi dương ỏi thì dương đỡ chiếc cống này đòi chiếc cống bờ miên cá hot như heo hot như gõ cầm giá ấy số chầm riết và chầm riếtพอดำเนินมาเรากรมการนี้รับพระมหากษัตริย์เลี้ยงหลังตัวประสาทการเคารพพิธีศาสนาเลยลูกเราศตวรรษที่ประมุขบางตัวศาสนาบุญสระปูนโดเจี๊ยเนยจวนที่ใบแดงสระนี้คือดำแหน่งอ้อยการทั่วพิธีเลี้ยงบาประบอพระมหากษัตริย์cái chùm nửa chứ đôi chia sra cái hạt ta sra nâu có tiền đi chứ tên lệ còn kia đó nó cái cho tàu liền cái cho tàu liền chẳng liền y cái một thực y cái thơ vị thi sang hạ bảo kỳ chẳng hơi làm hàng sát thế đại lố ta lọc mò có thể bánh về đại lục xe sừng kiếm rồi chạy sừng kiếm cứ tại tìm miếng cá cam sừng lạc chẳng hơi muốn nâng lão ta chuốc và ân ra thì viết chỉ đưa có ra xây vẹn đưa có san sana là càng lừa đúng trâu cái sầm át riêng cài sầm át cái bật ra vị thi sốt thò sốt tê cứ cái ra vị thi liền cài nằm nàng ở xa thằng tuôn này đôi giờ được chọi chứ á dùng đứng và té cái liền này sầm át cái hàng sát và cho liền xa thì xa thì là vị thi liền vào bất kỳ và liền vào bất kỳ chứng minhไปจอดนั่นเองไปจอดนั่นดูสำคัญให้ยึดเชี่ยเยี่ยมดัดนอยกรูปเทียบให้เจงที่จอดที่มวยหมอโนข้างมุกโกนั่นแหละคือยืนเมียนสระสองทางแต่สระนั้นโดยจีบปัดแทงนะครับปัดแทงตัวสนายเพียบโดยเจอตู้โต๊ะในกระปุกแต่ทรายต่อยังยืนโชว์โนข้างมุกภาษาต้องคืนทำโกกระปุกแต่อันแดดโนเลือดตึกอันใดเลือดตึกbình chăng nâu sầm máu là để tôi lựa thực như sao đâu và hơi chừng hơi dừng chia diệm chậm nè vậy tại vậy nè giờ thực đi thực nó son làm là đỏ bây giờ tôi không bỏ nè tôi khinh chỗ trở đỡ nè cái thực vì sao ở chỗ đặt đưa làm chỗ là đỏ chỗ trở mình tên chừng khi diệm hốt phải ó cái đồ lại hát bạn đấy không có dòm á có giường đó dòm á tôi đưa làm đó hốt tôi giờ cũng chặt chía cái chỗ lơ tóc mà đỏ cái lá đỏ bây giờ lá bàn tí chỗ vì là lão có nhiều từ hôm bạn như dồ mò hay đặt tạm tuôn mò hay đặt đâm anh ấy đưa vào bộ bạn thuê đọc phù và đọc phù nó xa chia kia của họ hay hết ấy bạn kia nấu lơ bùn xa tròn thì bảy bà cản cái ham bọn nuôi trang ấy lá rồi sao bị trọt phết ta dừng lại hay đến dừng quần múc dừng lừa chiêm tại dừng lừa chiêm dừng thoát phết tại đủ dừng việc soi chứ á thì hai mình ở dừng lại và dừng xong ta sầm nạp công sinh xong đang quỳ một bộ cái ở đây cái start cái stand on để dừng nó được phi diêm lúi phi về lìa rồi phải chia phải gió rồi dừng nó lúi phi về lìa nè rồi cho này cho họ tạm rôm nè dây tục khang mà lốp
cái được ngay tức បាទហើយសូមស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាបាទគណៈពេលនេះគឺយើងបានចូលដល់ទឹកដីនៃប្រាសាទអង្គរវត្តហើយបាទយើងសូមជើញពុកម៉ែបងប្អូនទស្សនានៅទស្សនវិជ្ជាប្រាសាទអង្គរវត្តទាំងអស់គ្នាបាទខ្ញុំនឹងផ្តិតនៅរូបភាពស្អាតៗជូនបងប្អូនយើងទស្សនាបាទសូមបញ្ជាក់ផងដែរថានេះជាក្រុមគណៈចារបង្រៀនបាសាទនៅភូមិអូត្រាវស្រុកបញ្ចោងខេត្តព្រៃវែងនៅទឹកដីកម្ពុជាក្រោមបានធ្វើទស្សនកិច្ចមកដល់ប្រាសាទអង្គរវត្តទស្សនានៅទស្សនវិជ្ជានៅប្រាសាទដូនតាខ្មែរយើងបានបន្សល់ទុកបាទអញ្ចឹងសូមជើញទស្សនាទាំងអស់គ្នាបាទ បាទនេះគឺជាផ្លូវចូលប្រាសាទអង្គរវត្តចូលពីខាងក្រោយមុនបាទហើយដល់ពេលយើងចាញ់ទៅខាងមុខអញ្ចឹងចេញបងប្អូនយើងទស្សនាទាំងអស់គ្នាបាទ So you can close your umbrella. បាទเราយើងធ្វើដំណើរចូលបរិវេណនៃប្រាសាទអង្គរវត្តហើយបាទហើយជើងទៀនជ្រុងมึงเฮียงแล้วหยอมเสียกเลยตัวนี้ nung krong con buộc nó lớn á. Nó về đây nó làm ní. Lấy chỗ đặt lại này cứ chọn tìm muối hái chỗ mình đặt lại này kì gặp bùng ta được chọn chú chú luôn anh mò là cái dòng mò chú chú và anh ấy là bong khang cao chọn tìm muối à Yeah, there is. Phù hợp bằng ở đó theo bên đi một lần là lừa
កន្លែងនេះគេជួសជុលថ្មថ្មីបាទខាងនោះគេកំពុងជួសជុលនេះគឺជាផ្លូវឡើងបាទផ្លូវឡើងពូលប្រាសាទឥឡូវក្រុមយើងអនឡើងចិត្តអស់ហើយនៅសល់តែម៉ាអ្នកពួកខ្ញុំទេបាទឥឡូវពងឡើងបងប្អូនអើយដល់ហើយចិត្តដល់ហើយដល់កំពូលប្រាសាទហើយ Should not have the stick. Should not have the stick in this line. នេះហើយនឹងស្រះលៀងបាប់គ្នាឥឡូវយើងមកដល់ខាងលើចតខាងលើហើយបាទកន្លែងនេះគឺស្រះទឹកបាទឥឡូវយើងធ្វើដំណើរចាញ់ទៅវិញហើយក្រោយពីចូលខាងក្នុងទស្សនានៅប្រាសាទអង្គរជាន់ទី1ខាងលើចុះបាទឥឡូវយើងដល់ផ្លូវចាញ់ហើយខាងនេះគឺមានបារាយមានស្រះសម្រាប់ប្រោះទឹកសម្រាប់ដាក់ទឹកកន្លែងនេះគឺស្រះបាទស្រះកញ្ចោះលៀងបាបកន្លែងនេះបាទជាវិភាគផ្សេងមួយគឺថាស្រះនេះក្រៅអំពីឧទ្ទិសដល់សាសនាវាគឺជាបរិវត្តជាសាសនាវាមានរុនសម្រាប់ហើយអត់ចូលដល់តំណត់នេះហៅខ្លោងទ្វារឬប្រាសាទកុកទ្រូងបាទកំពុងតែកុកឲ្យលឺឌូងឌូងបាទអូសត្វកុកទ្រូងនេះកុកហ្នឹងកុកលឺនោះកុកគូនវាអត់លឺកុកគូនអើយកុកទ្រូងទៅគូនបាទសួស្តីបងប្អូនទាំងអស់គ្នាបាទគណៈពេលនេះគឺយើងកំពុងទៅនៅក្នុងប្រាសាទអង្គរវត្តដែលជាកន្លែងមួយដ៏អស្ចារ្យនៅក្នុងប្រជាជាតិកម្ពុជាហើយដែលជាបេតិកភណ្ឌពិភពលោកបាទប្រាសាទអង្គរវត្តដែលមានភ្ញៀវជាតិនិងអន្តរជាតិជាច្រើននៅមកទស្សនានៅប្រាសាទអង្គរវត្តហើយជាពិសេសថាស្អែកថ្ងៃទី21ស្អែកថ្ងៃទី22គឺនឹងមានសមរាត្រីជាងបងប្អូនចាំទស្សនាសមារាត្រីទាំងអស់គ្នាបាទជើញទស្សនាខាងអស់ខាងមុខទាំងអស់គ្នាវ៉ាវដើម្បីខត់បាទជំរាបសួរលោកម៉ែបងប្អូនទាំងអស់គ្នាទីរាប់អានបាទគឺនេះជារាជវត្តប្រាសាទអង្គរជាន់ទី3 ទី3 4នេះបាទដែលយើងធ្វើដំណើរចាញ់ទៅខាងក្រៅវិញដើម្បីថតដាក់យករូបភាពនៅប្រាសាទអង្គរដែលមានលំពូលទាំង5បាទជាទេសសូមជម្រាបបងប្អូនទស្សនាទាំងអស់គ្នាហើយកន្លែងនេះគឺជាខ្លោងទ្វារដែរផ្លូវចាញ់បាទផ្លូវចាញ់ពិតជាស្រស់អស្ចារ្យមែនតើបាទអ្វីដែលយើងនឹកស្មានមិនដល់ថាប្រាសាទនេះប្រើដោយថ្មតែមិនចាំបាច់ប្រើស៊ីម៉ង់ឬក៏គ្រឿងសំណង់ដែកអ្វីដូចបច្ចុប្បន្ននេះទេគឺយកថ្មសុទ្ធសាធតែម្ដងដែលយកមកបង្កើតប្រ
គុំចូលគ្នាធ្វើបានទៅជាតួប្រាសាទដ៏អស្ចារ្យមួយនេះអញ្ចឹងបេតិកភណ្ឌពិភពលោកក៏មានប្រាសាទអង្គរវត្តជាមួយផងដែរហើយថ្ងៃទី22ស្អែកនេះគឺមានសមៈរាត្រីពលគឺព្រះអាទិត្យចំកណ្ដាលប្រាសាទតួនៃអង្គប្រាសាទចំកណ្ដាលតែម្ដងបាទសូមជ័យទស្សនាបាទអូលយឆោអញ្ចឹងវាស្អាតជាងកប់ពីហ្នឹងណាYes, the medical kit. But I carry that. ឥឡូវយើងធ្វើដំណើរចេញវិញហើយបាទចេញពីប្រាសាទអង្គរទៅខាងមុខបាទចេញទៅច្រកទ្វារខាងមុខបាទមិនដែរតាមានអារម្មណ៍យ៉ាងណាដែរពេលដល់មកដល់ទឹកដីអង្គរបាទសប្បាយហ៎ហើយមានអារម្មណ៍យ៉ាងម៉េចដែរថារីករាយបងប្អូនក្នុងកាត់ខស្ដាយវិរៈបុរសខ្មែរក្លាហានធ្វើជាប្រាសាទបុរាណទុកជាមកសម្រាប់ប្រគុណចៅរបស់ខ្មែរអានេះគឺជាចំណាប់អារម្មណ៍របស់បងប្អូនខ្មែរយើងមកពីកម្ពុជាក្រោមបាទដែលលើកទី1ហើយចូលដល់ទឹកដីនៃប្រាសាទអង្គរវត្តហើយយើងនៅលេងមួយថ្ងៃទៀតបាទថ្ងៃនេះទឹកតែថ្ងៃទី1ហើយតែនៅស្អែកមួយថ្ងៃទៀតយើងនឹងដើរតាមប្រាសាទផ្សេងទៀតអញ្ចឹងសូមបងប្អូនរីករាយទស្សនានៅវីដេអូរបស់ខ្ញុំជាបន្តបាទអូខេបាយបាយជម្រាបសួរបងប្អូនយើងនៅស្រុកបាទជម្រាបសួរឥឡូវមកដល់ផ្សារអង្គរវត្តហើយញ៉ៃយាយអូត្រាវបាទយាយណាំបានមកកុំស្ដាយបាទអូខេNgồi qua hết á. de la famille.
ចាក់រឹកប៉ុន្តែវាប្រែចាក់ព្រោះ Ôi, đã xa không nó mày cũng trắng à. Mình than được thổi này. Ở đây ta rồi mới bán. Và ta sẽ là cảm ơn ta sẽ làภาษาอังกฤษวัดก็ดาบสีเป็นจับของได้สมคุณสำหรับการทัศนาระบบบองโอนได้บานทัศนาวิดีโอเป็นมาทั้งไงในกรมคณะกรรมการเรียนในวัดศาสนาสามัคคีรังไซโอตราวภูมิโอตราวคุมติวเตอร์สระบุจองแคทประจังในตึกใดกรรมเชียร์ร้อมบ้านทั่วดำน้ำมาทัศนาการในภาษาอังกฤษวัดทั้งไงนี่เองก็จับโดยบริโภคส่งบางคนจิก subscribe channel มาแล้วมวยพ้องดำไปบรรทอทัศนาในวิดีโอระยะเป็นประมวยทั้งไงในการทัศนาการกระบอกคณะกรรมการเรียนในขมายกรรมเชียร์ร้อมระบายยึดยมบานมอดอลภาษาอังกฤษวัดบาสมอคุณสมปล่อยบังคมในกระเรียบเรียบาท